្វាគមអ្នកនរគ្នានៅនេះខ្ញុំបានមានលំហាត់ត្រៀមប្រឡងសិបកាយទៀតហើយដើម្បីធ្វើការចែកមេតអ្នកនរគ្នាអញ្ចឹងមុននឹងចាប់ដើមធ្វើលំហាត់ខ្ញុំបាទសូមអ្នកនរគ្នាជួយ Subscribe Channel ខ្ញុំបាទមួយផងដើម្បីទទួលបាននៅលំហាត់ទំនប់ជាថ្មីថ្មីពី Channel ខ្ញុំបាទបាទអញ្ចឹងមុននឹងចាប់ដើមធ្វើលំហាត់ជាមើលប្រធានលំហាត់សិនមកអញ្ចឹងគេឲ្យប្រធានចំនួនស្មើនឹង2016ស្វ័យគុណបាទ1111បូកនឹង1នៅលើ2016ស្វ័យគុណ2222បូកនឹង1និង B ស្មើនឹង2016ស្វ័យគុណ2222បូកនឹង1នៅលើ2016ស្វ័យគុណ3333បូកនឹង1បាទអញ្ចឹងគេឲ្យប្រៀបធៀបថាមួយណាធំជាងបាទអញ្ចឹងមុននឹងចាប់ដើមធ្វើអ្នកនរគ្នាសាក់ទីក្រាស់មកធ្វើសាក់មើលតើអាចដោះស្រាយចេញអត់បាទបើសិនជាដោះស្រាយចេញចាំទៀងទាត់ចម្លើយជាមួយនឹងសម្បត្តិក៏ប៉ុន្តែបើសិនជាដោះស្រាយចេញទេតាមដានរបៀបនៃការដោះស្រាយជាមួយនឹងសម្បត្តិទាំងអស់គ្នាបាទអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរតោះតាមដានរបៀបដោះស្រាយជាមួយនឹងសម្បត្តិទាំងអស់គ្នាបាទដំណោះស្រាយអញ្ចឹងមុនដំបូងគឺយើងត្រូវតាំងសិនបាទគឺតាំង x ស្មើនឹង2016សុយគុណ1116 11បន្ទាប់មកគឺយើងបាន a របស់យើងគឺស្មើនឹងបាទ x បូកនឹង1នៅលើ x ការ៉េបូកនឹង1គឺយើងបានអញ្ចឹងគឺតាមលក្ខណៈស្វ័យគុណមកគឺយើងអាចសរសេរបានទម្រង់បែបហ្នឹងអញ្ចឹងហើយ b គឺស្មើនឹង x ការ៉េបូកនឹង1នៅលើ x គុណ3បូកនឹង1បាទអញ្ចឹងដើម្បីធ្វើការប្រៀបធៀបវាគឺយើងត្រូវធ្វើផលដករវាង a និង b បាទបើសិនជាផលដកនឹងធំជាង0នោះ a ធំជាង b ក៏ប៉ុន្តែបើសិនជា a ដក b តូចជាង0នោះបាទ b ធំជាង a បាទអញ្ចឹងយើងសិក្សាផលដកនឹងមកអញ្ចឹងគឺបាន x បូក1នៅលើ x ការ៉េបូកនឹង1ដកនឹង x ការ៉េបូកនឹង1នៅលើ x គុណ3បូកនឹង1បាទអញ្ចឹងយើងចាប់ដើមតម្រូវពីបែងវាទៅដោយសារតែពីបែងបូកវាខុសគ្នាបាទអញ្ចឹងគឺបាន x បូក1កត្តា x គុណ3បូក1ដកនឹង x ការ៉េបូក1គុណនឹង x ការ៉េបូក1នៅលើ x ការ៉េបូកនឹង1គុណនឹង x គុណ3បូកនឹង1បាទអញ្ចឹងយើងចាប់ដើមគុណពលិតនេះភីយកនឹងមកអញ្ចឹងគេបានបាទ x គុណនឹង x គុណ3គឺ x គុណ4 x គុណនឹង1គឺ x 1គុណនឹង x គុណ3គឺ x គុណ3 1គុណនឹង1គឺ1ដកនឹងនិយាយគុណពីរកត្តានេះចូលគ្នាដែរមកអញ្ចឹង x គុណនឹង x ការ៉េ x ការ៉េគុណនឹង x ការ៉េគឺ x គុណ4 x ការ៉េគុណនឹង1គឺ x ការ៉េ1គុណនឹង x ការ៉េគឺ x ការ៉េបូកនឹងបូកនឹង1បាទតទៅទៀតអញ្ចឹងពីបាយរបស់វាគឺរក្សានៅដដែលអញ្ចឹងគេបានដល់យើងធ្វើផលបូកនៅក្នុងកន្សោមយើងនេះអ៊ីក្រេនអ៊ីក្រេននេះគឺយើងធ្វើផលបូកទៅគឺបាន 2x អ៊ីក្រេបន្ទាប់មកកន្សោមនេះដោយសារតែវាមានបាទអញ្ញត្តិណាដែលមានដឹកគ្រេស្មើគ្នាអញ្ច
chẳng dùng rẻ xa thuộc nơi đá chẳng dùng chập đám quân sinh nhạc đỏ cho không vùng cái chỗ này cho không có sống nước máu chẳng biết tới chìa bà khăn này thuộc nơi đá khăn này tới chìa đô sinh nhạc tới chìa đỏ bà đỏ thằng ở chẳng bắt đầu phía dân phụ họ bộ họ đỏ này tu nà đại ảnh bộ đỏ bán chúng cái bàn x phải còn bay đo năng pi x cái bộ năng x ba chúng chúng ai đo x chỉ cái tà máu cái bàn x cái đo năng pi x bộ năng muối nhà lớn x cái bộ năng muối còn năng x phải còn bay bộ năng muối tôi mặc tiếc chứ không tha x cái đo năng pi x bộ muối này cứ cho tầm rộng a đo b o cái ba chúng là x phải smart năng pi pon ដល់6សេគុន2011អញ្ចឹងគេបាន a ដល់ b ហ្នឹងគឺស្មើនឹងបាទធំជាង0បាទបើសិនជាយើងយកតម្លៃ x ដែលស្មើនឹង2016សេគុន1111នឹងយកជួសត្រង់ x នោះវានឹងធំជាង0អញ្ចឹងយើងអាចបញ្ជាក់បានថាប្រកបជា a ធំជាង b បាទអញ្ចឹងសមមូល a ដល់ b ធំជាង0នាំឲ្យ a ធំជាង b បាទនេះនេះA ធំជាង B គឺជាដំណោះស្រាយនៃលំហាត់ដែលគេឲ្យប្រៀបធៀបហ្នឹងអញ្ចឹងចម្លើយប៉ុណ្ណឹងសង្ឃឹមថាអ្នកនរគ្នានឹងយល់ពីរឿងនៃការដោះស្រាយហើយបើសិនជាមិនទាន់ច្បាស់អាចរៀនធ្វើសារឡើងវិញបាទហើយ complete ជួយ subscribe channel ខ្ញុំបានម្នាក់មួយផងដើម្បីទទួលបាននៅលំហាត់គណិតវិទ្យាថ្មីថ្មីជារៀងរាល់ថ្ងៃបាទសូមអរគុណចំពោះការតាមដានទស្សនារបស់អ្នកនរគ្នាសូមអធិស្ឋាននៅរាល់កំហុសខុសឆ្គងក្នុងការពន្យល់របស់ខ្ញុំបាទបើមានកំហុសត្រង់ចំណុចណាសូមអធិស្ឋានផងបាទហើយបើសិនជាចង់ឲ្យខ្ញុំបាទធ្វើលំហាត់ពីអ្វីបាទអាច comment ក្រោមខ្ញុំបាទនឹងតាមស្វែងរកលំហាត់ជូនអស់លោកអ្នកបាទសូមអរគុណសូមជម្រាបលា